ជម្រាបសួរពុកម៉ែបងប្អូនបាទឈុតបន្តោងថ្មីទៀតហើយបាទនេះគឺបងប្រុសគាត់យកឈើបាទឈើខ្មៅបាទសមុទ្រលេងជាខ្សែកហ្មងពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ចង់បានលេងជាម៉ូតដង្ខៅបាទម៉ូតនេះម៉ូតដង្ខៅបាទពុកម៉ែបងប្អូនអាចដាក់បាន3បន្តោងបាទនេះគឺមានប្រអងនៅកដាលមួយអញ្ចឹងពុកម៉ែបងប្អូនដាក់រូបថតឲ្យពុកម្ដាយក៏បាននិយាយរួមគឺលើពុកម៉ែបងប្អូននេះចង់ decor អីបាទចង់ឲ្យមានភាពស្រស់ស្អាតឬមានរឹតមានតិចអីគឺលើពុកម៉ែបងប្អូននេះពុកម៉ែបងប្អូនណាហើយម៉ូតសៃកលនេះស្អាតមែនតើសម្រាប់ពុកម៉ែបងប្អូនដែលគាត់ឥឡូវមាសឡើងផ្លាទីនឡើងបាទមកពុកម៉ែបងប្អូនបាទមកមើលកាក់ថៃឬក៏កាក់អ៊ីតាលី 18K ប្រាក់អ៊ីតាលី 18K គឺយើងបាទធ្វើគឺ design មកសាមញ្ញធូរថ្លៃហើយពុកម៉ែបងប្អូនពាក់តកូនតចៅទៀតបាទហើយ complete ជួយ like share ពុកម៉ែបងប្អូនដើម្បីបានការ discount free ឆ្លាក់មួយអង្គនិងការ discount 30% នៃការឆ្លាក់និងការស្រោបពុកម៉ែបងប្អូនអរគុណសម្រាប់ការជួយ like share page ថ្មីរបស់ខ្ញុំបាទជាងចម្លាក់ប្រមាណនេះខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាទ